ថ្ងៃមុនលោកសសុខាបើលោកឆែកមើលពីមុនដំបូងគាត់មានតែប្រមាណ10000ដុល្លារប្រាក់គុំសកាត់ឥឡូវឡើងដល់ទៅ20ម៉ឺនខ្ញុំខាននិយាយយូរហើយខ្ញុំមិនចង់និយាយពេលបោះពេលចិត្តបោះឆ្នោតទេនេះឯងធ្វើក្រុមប្រឹក្សាឃុំសង្កាត់មិនមែនមានន័យថាឲ្យអ្នកឯងទៅដេញថ្លៃជ្រះចែកគ្នាទេខ្ញុំសូមក្រើនរំលឹកខ្ញុំឃើញ website ដទៃផ្សាយខ្ញុំវាមិនចង់ផ្សាយទេ បើអ្នកឯងចាក់ទៅអ្នកឯងអត់មានទ្របដែកផងអាដែកគេឲ្យគេមើល10លីអ្នកឯងដាក់តែ7លីគឺគេឲ្យចាក់ចេះអ្នកឯងអត់ចាក់ហើយដល់ពេលឲ្យយកលេសដឹកខ្លួនវាកតាផ្សំគ្នាត្រូវទទួលស្គាល់អញ្ចឹងខ្ញុំគាំទ្រឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអង្គើទៀត ACU ចុះយកពួតនឹងមកនេះខ្លះខ្ញុំមិននិយាយកន្លោះទៅព្រោះខ្ញុំឃើញសហការីសរសេរផៃមណៈការសារមើលទឿនហើយក៏នេះអត់នៅស្វ័យយើងហើយស្អី ឯងប្រើឡើងប្រើសិទ្ធិអំណាចហ៎មើលច្បាប់សារព័ត៌មានណាមើលខ្លួនឯងសិនគុំអីទីប្រហើនណាថ្ងៃនេះខ្ញុំនិយាយម្ដងក្នុងនាមខ្ញុំជាប្រធានសមាគមអ្នកសារព័ត៌មានកម្ពុជាចិនកុំសូវប្រហើនពេកមិនប្រកាសតែគ្នាអនឡាញគ្នាផ្សាយខុសគ្នាផ្សាយអីទេជំនាន់មុនមាន200ដុល្លារបើកសែបើកធ្វើកសែតបាន តែឥឡូវនេះអនទូទូរស័ព្ទនេះយ៉ាងហើយណាក៏500ដែរ អញ្ចឹងកុំឲ្យតែឃើញគេសិតតែឡាយខុសវិជ្ជាជីវៈឲ្យឯងកុំជ្រះទៅហើយណែទទួលស្គាល់ទេសោះឡា8លានឲ្យអ្នកកាសែតអនឡាញគេផ្សាយថាគេខូចថាគេទៅគោះលុយប៉ុន្តែខ្លួនឯងជ្រះលុយលើហ្នឹងមិនមិនគិតអានេះយើងត្រូវនិយាយការពិតអញ្ចឹងខ្ញុំជឿថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលចេញក្រោយការបោះឆ្នោតទោះបីមកពីបកណាបកនេះច្រើនដែរតែវាមិនឈ្នះបកប្រជាជនខ្ញុំនិយាយហើយអញ្ចឹង សូមមេត្តាមើលកុំដើរជន់អាអាពួកអាអាជ្រះសឡាបនៅកំពង់ឆ្នាំងកាលណាបង្ហាញពីអញ្ចឹងវាខ្សោយដល់ចវាយខេតបងចវាយខេតនិយាយម្ដងចុះខ្ញុំមិនដែរនិយាយទេយ៉ាងហើយណាស់ក៏បងជាចវាយខេតបងធ្លាប់ធ្វើរឿងល្អតាកន្លងទៅទលេសាបខ្ញុំធ្លាប់បាននិយាយថាបងឯងធ្វើរឿងទលេសាបថ្ងៃក្រោយបងឯងធ្វើចវាយខេតហើយចៃដន្យឈរជឿនឿនគាត់ចោលប្រណាត់ទៅ ឡើងបងអូនជាចវាយខែប៉ុន្តែប្រហោងដល់ពេលគេណាច់សោះឡា8 8លានវានៅក្នុងខេត្តរបស់បងអូនមើលគំរូនៅខេត្តពោធិ៍សាត់ខ្ញុំហៅថាចវាយខេត្តសុកសេចវាយខេត្តទៅខ្ញុំហៅចវាយខេត្តបងខូចទីចវាយខេត្តពោធិ៍សាត់ខ្ញុំស្គាល់គាត់តាំងពីគាត់នៅជាខុទ្ទកាល័យរបស់បងគាត់ជាចវាយខេត្តក្រោយមកផ្លាស់ទៅរងបាត់ដំបងហើយបានមកវិញបាសនៅក្នុងខេត្តហ្នឹង អញ្ចឹងខេត្តដតីទៀតមិនលោកឯងក្រុមប្រឹក្សាឃុំមេឃុំធ្វើអីស្រាចិត្តទេមើលស្ដាប់លោកសសកាគាត់និយាយត្រូវមើលគុំអាងស្អីអូអាងបាក់ម្នាក់ឯងជីសែលេដៃខ្ញុំត្រូវតែនិយាយដែរព្រោះយើងជីទូជាមួយគ្នាអនុញ្ញាតឲ្យខ្ញុំនិយាយឡើងនឹងតិចគុំជ្រះច្រើនពេកហើយក៏គុំធ្វើបាបអ្នកកសែតពេកឲ្យតែគេផ្សាយចិត្តអញ្ចេះចិត្តអញ្ចោះ រឿងនៅស្វាយរៀងរឿងនៅកន្លែងដទៃទៀតយើងត្រូវទទួលស្គាល់ខ្លះផងស្អីឡើងជេរគេចុះស្អីក៏ដោយក៏វាកបិតមុខពីរដែរខ្ញុំទទួលស្គាល់ថាមានអ្នកខ្លះគ្នាអញ្ចឹងមែនអានេះធ្វើម៉េចអានឹងវាខុសទៅប៉ុន្តែយ៉ាងហើយណាគេផ្សាយត្រូវឥឡូវថាម៉េចសឡាម8លានខ្ញុំដាក់សឡានៅភូមិខ្ញុំខ្ញុំដាក់តាមលទ្ធភាព មុនបោះឆ្នោតខ្ញុំសុំកែរតនៈខ្ញុំតារតនៈអើយជួយសូឡាអីបន្ថែមមកក្រៅពីសម្ដេចលោកបំពេញបន្ថែមឲ្យប្រហែលរៀលហ្នឹងហើយមានអីបាក់សូឡាមួយ32 5កាក់សម័យជំនាន់នោះដែកមួយដើម8ដល់វាឈ្នួលដាក់ឲ្យគេដល់វាទៅវិជាការពារធ្វើហ្នឹងលុយទៅឲ្យគេទៅអត់ទាំងដល់មិនបាន60រៀលជាងហើយដាក់ពី8លានខ្មាស់គេទេអ្នកឯងធ្វើការមានប្រាក់ខែហើយអ្នកឯងទៅខុបខិននេះជ្រះលុយហ្នឹងទៀត ACU គេនឹងចុះមកហ្នឹងហើយឃុំខាត់ហើយដែលអយុត្តិធម៌បងខ្លួនបកនយោបាយដតីទៀតកំពុងនិយាយសម្បើមធ្វើចេះធ្វើចេះពេលដែលមានឱកាសឈ្នះឆ្នោតចូលទៅអង្គុយជាក្រុមប្រឹក្សានិយាយមើលបងសុនឆៃបងក៏ឃោសនាល្អបងកឹមសុវិរិទ្ធបងនិយាយមិនអីមិនខ្ញុំស្ដាប់ទាំងអស់ប៉ុន្តែនៅពេលក្រោយការបោះឆ្នោតឃុំសង្កាត់ខែ6ខាងមុខនេះបើមន្ត្រីអស់លោកធ្វើមិនប្រក្រតី ខ្ញុំអត់មានខ្លាចដាក់ទេហើយកុំថាខ្ញុំជេរបក្សប្រឆាំងមន្ត្រីគណៈបកដែលកាន់អំណាចទៅក៏ដោយកុំអាងខ្លួនឯងជាមេឃុំកុំឯងធ្វើអីស្រេចចិត្តអានឹងលុយវាជារាហើយខ្ញុំវាអត់និយាយយូរហើយខ្ញុំមិនដែរនិយាយទេថ្ងៃនេះចង់កតុយនិយាយចុះក្រើនរំលឹកកុំឲ្យតែកសែតហើយកុំយកកសែតជាសត្រូវស្ដាប់សម្ដេចទៅសម្ដេចថ្ងៃលោកនៅជាអ្នកដឹកនាំជាតិតើលោកថាកុំយកកសែតធ្វើជាសត្រូវកុំឲ្យស្អីទីសិតថាចុះកំភ្លើការពិតកែតម្រូវឲ្យគេដកចេញបើយើងនឹងវាផេះដែរកន្លងទៅខ្ញុំមិនសូវនិយាយបើតាស៊ីកុំឲ្យស៊ីច្រើនពេលឲ្យជ្រះឲ្យមើលគេផងកលៈទេសៈនេះធ្វើបាគេម៉េះអានឹងនិយាយឲ្យត្រង់តិចសុំសុំទោសសម្រាប់អត់ចង់និយាយប៉ុន្តែវាឃើញចឹងមើលខេត្តពីទៅដល់ខេត្តពោធិ៍សាត់និយាយវាជិះភ្លឺស្រួលខ្ញុំទេទៅបងអាប់បាល់ខេត្តបងដល់ភ្លឺស្រួលហើយចំខេត្តហ្នឹងខេត្តអគិសនីទៅទៀតហើយកែរតនាពិសេសទៅទៀតអាខេត្តពិសេសទៀតហើយចំចវាយខេត្តពិសេសទៀតលទ្ធផលប្រជាជនក្នុងខេត្តស្រួលឯខេត្តកំពង់ឆ្នាំងខ្ញុំស្នើឲ្យបងអូនអភិបាលខេត្តពិនិត្យមើលខ្ញុំមិនដែលនិយាយអីទេប៉ុន្តែយ៉ាងហោចណាស់ក៏វាជារដ្ឋបាលក៏វាទៅខេត្តមើលដែរមិនមេឃុំនឹងឯករាជ្យទេស្ដាប់ឲ្យច្បាស់ណាមេឃុំអត់មានស្អីអត់មានអធិបតេយ្យឯករាជ្យណាធ្វើការបោះឆ្នោតហ្នឹងប៉ុន្តែទៅគ្រប់ឋានៈនៅក្រមកែបន្ទាប់ពីនឹងឯងមានអីមានក្រសួងមានខេត្តគេមើលទី2មានប៉ះត្រូវគោរពអាហ្នឹងកុំតាំងវាកុំធ្វើឲ្យអញមេឃុំយ៉ាងម៉េចទាលុយកាន់តែច្រើនផ្លូវធ្វើខាប់បាក់ឆាប់ខូចហើយសុំកុំឲ្យចាក់ទៅបានបានខូចខ្ទេចអស់ហើយពេលខ្លះអាឡានហ្នឹងវាមួយហ៎ប៉ុន្តែចាក់វាខ្វះគុណភាពហ្នឹងចាក់ស្រាងស៊ីស៊ីចាក់អីចាក់ស្ដើងស៊ីចាក់ស្រាងស៊ីក្រានអាហ្នឹងថ្នាក់ដឹកនាំនិយាយបន្តបន្តឲ្យវាឈប់ទៅចូលដល់អាណត្តិសម្ដេចតេជោធិបតីឯងពេលបងសុនចន្ទថលឡើងមកក៏និយាយចឹងសម្ដេចធិបតីក៏និយាយចឹងឥឡូវបញ្ចប់ទៅហើយមេឃុំថ្មីខ្ញុំក្រើនរំលើកបកនយោបាយផ្សេងផ្សេងទៀតដែលនឹងអាចជាប់ជាសមាជិកគុំសង្កាត់ធ្វើឲ្យដូចការសន្យាតែធ្វើមិនដូចការសន្យាខ្ញុំដែរអាហ្នឹងវានិយាយនិយាយត្រូវអញ្ចឹងបើគ្រាន់តែមកថាទេផេះទេធ្វើយ៉ាស់ស្ដែងរត់ខំរកលុយរត់មានលុយដោយសារអីដោយសារតែចំណូលសេដ្ឋកិច្ចយើងវាឡើងខ្ពស់អាហ្នឹងកុំវាយគ្នាជាមួយសៀផងបើកុំវាយឡើងប៉ុណ្ណាមិនមានន័យថាគេទម្លាក់លុយទៅជាតិទម្លាក់លុយទៅឲ្យអស់លោកកាន់តែច្រើនមិនមែនអស់លោកចែកគ្នាជ្រះទេទម្លាក់ទៅឲ្យកសាងស្រុកថ្ងៃនេះនិយាយអាក្រក់តិចទៅសុំទោសប៉ុន្តែអត់និយាយយូរហើយចិត្តតែចង់ទៅលៀងណារឿង8លានវាហួសហេតុវាមិនដែរអាណាច្រាស់លុយច្រាស់ដល់ប៉ុណ្ណឹងសឡាមួយ8លានវាហួសហេតុចឹងសង្ឃឹមថាអភិបាលខេត្តលោកអូនអភិបាលខេត្តកំពង់ឆ្នាំងកោះហៅមកនិយាយមែនតើហើយវាអញ្ចឹងវាពាក់ព័ន្ធដល់មន្ត្រីលើហ្នឹងវាអន់ហួសចោលមកសៀតច្រាស់លុយប្រជារាស្ត្រថោកទាបអរគុណ។